សួរបាញ់ថ្ងៃនេះប្រសាគឺមានជំរាមមកបោបាញ់គឺបោបាញ់បាទគឺបោបាញ់ Okay let's go Okay let's goឲ្យតែគាត់ត្រូវចិត្តគេចង់ថាអីក៏ដោយក៏គាត់មិនឈឺចិត្តហើយមិនញ៉ាំអីក៏ដោយគាត់តែតែលើកហិតហើយចូលចិត្តចាក់បដោយថាណាហើយថាឲ្យតែបានលឹកវាដែលពិបាកនៅលើលោកីអីក៏បានសួរគាត់ថាបងចង់រាប់គាត់អីសួរទៀតថាបងចង់ផឹកទឹកអីចឹងមានតែការអសរដាក់ចានអីក៏បបាយយ៉ាងណាពីរឿងត្រាម៉ាវិញមិនទៅបោបាច់មហាឡូវែលតួហុងកុងបាបបួលក៏ទៅមើលកនហើយមិនហើយមិនដូចយកខ្មុំឲ្យមកហោះជីជួរបាបាស់ភាពជុំដែរត្រូវរឿងហើយវាល្មិចចិត្តស៊ឺល្អខ្លាំងខ្លាំងថាល្អថាម៉េចអាតួប្រុសនោះមានអីអស្ចារបងប្រាប់ស្នេហាឲ្យទួស្រីទឹកនេះអីក៏បបាយយ៉ាងណាគាត់នឹងជំរាបសួរបង